អ្នកទាំងអស់គ្នាមានដែលឆ្លប់គិតថាសំឡេងដែលយើងឮពេលយប់យើងសាកសម័យមើលថាឮសំឡេងដូចជាឆ្មាឬក៏ដូចជាអ្វីមួយវ៉ាកវ៉ាកដូចសំឡេងកែបសំឡេងអីអញ្ចឹងណាហើយអ្នកទាំងអស់គ្នាសាកសម័យមើលថានៅពេលដែលយើងចង់ដឹងថាសំឡេងនោះគឺជាសំឡេងអ្វីនៅពេលដែលយើងដើរទៅតាមសំឡេងនោះឬក៏រកប្រភពរបស់សំឡេងនោះនៅពេលទៅដល់អ្នកទាំងអស់គ្នាទៅដល់ឃើញជាអ្វីផ្សេងមិនមែនជាអ្វីដែលអ្នកទាំងអស់គ្នាគិតថានោះឧទាហរណ៍ថាជាឆ្មាអញ្ចឹងអ្នកទាំងអស់គ្នាទៅដល់ទាំងគិតថាជាឆ្មាត្រូវហើយតែបើឧទាហរណ៍នៅពេលដែលអ្នកទាំងអស់គ្នាទៅដល់វាមិនមែនជាឆ្មាជាអ្វីដែលអ្នកទាំងអស់គ្នានឹកស្មានមិនដល់តែអ្នកទាំងអស់គ្នាធ្វើមកអូខេអ្នកទាំងអស់គ្នាដូចវីដេអូខាងលើនេះអញ្ចឹងណាគឺរបៀបថាបុរសហ្នឹងគាត់ស្មានតែឆ្មាយំគាត់ស្មានតែឆ្មាយំលើងែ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 និយាយទៅសលេងឡើងដូចឆ្មា100%តែម្ដងអញ្ចឹងនៅពេលដែលគាត់ដើរទៅមើលហ្នឹងអ្នកទាំងអស់គ្នាគឺអ្វីដែលគាត់ភ័យខ្លាចខ្លាំងមែនតើនោះគឺទៅដល់គឺមិនមែនជាឆ្មាហើយពេលទៅដល់យើងយើងសុំវាថតចិត្តគឺវានៅស្រែកងែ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 ដល់ពេលយើងមើលឲ្យចិត្តមែនតើទៅគឺវាមានមាឌធំខ្លាំងមែនតើវាមិនមែនជាសត្វឆ្មាទេគឺវាដូចជាខ្លាខ្លាពណ៌ខ្មៅមើលទៅវារៀងដូចសេរី Monster Monster អញ្ចឹងអ្នកទាំងអស់គ្នាមើលទៅខ្ញុំមិនដឹងថាវីដេអូហ្នឹងជាវីដេអូពិតឬក៏អត់ទេប៉ុន្តែខ្ញុំឃើញល្បីនៅលើ TikTok ខ្លាំងមែនទែនលក្ខណៈថាវាកំពុងតែធ្វើសលេងអញ្ចឹងដើម្បីឲ្យយើងហ្នឹងជារបៀបថាដែលរកប្រភពហ្នឹងដើរមកតាមសលេងហ្នឹងនៅពេលដែលដើរមកគឺវាព្យាយាមដេញយើងឬក៏ដេញសម្លាប់យើងឬក៏ដេញធ្វើអីតែម្ដងអ្នកទាំងអស់គ្នាអញ្ចឹងឃើញក្នុងវីដេអូហ្នឹងបុរសហ្នឹងគឺគាត់ភ័យខ្លាចខ្លាំងមែនទែនគឺគាត់បានកត្រាក់រត់ចេញពីកន្លែងភ្លាមភ្លាមតែម្ដងហើយអាសត្វហ្នឹងគឺវាដេញតាមយើងហើយដូចវីដេអូទី2អញ្ចឹងអ្នកទាំងអស់គ្នាឮសលេងដូចថាហេហេហេដូចសលេងរបៀបថាយំឬក៏ស្រែកឲ្យជួយអញ្ចឹងណាបន្ទាប់មកគេក៏បានដើរទៅរកប្រភពសលេងហ្នឹងគឺឃើញដូចជានៅម្ដុំក្រោយផ្ទះដែលមានព្រៃអញ្ចឹងណានៅពេលដែលគេទៅដល់អ្នកទាំងអស់គ្នាគឺមិនបានឃើញសលេងអ្វីដូចដែលគេគិតនោះទេគឺទៅដល់គឺឃើញរបៀបថាដូចមានមុខមនុស្សស្រីម្នាក់គាត់ឈរនៅក្នុងអាកន្លែងខ្ទមហើយគាត់ធ្វើអាសលេងហ្នឹងងែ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 អញ្ចឹងនៅពេលដែលយើងទៅដល់ទីតាំងសលេងហ្នឹងគឺយើងមិនឃើញដូចថាមិនឃើញជាអ្វីដែលមួយវាមើលទៅខុសប្រក្រតីដូចជាព្រាញអីមិនដឹងណាអ្នកនរហើយបុរសហ្នឹងគឺឃើញគាត់វាថារៀងភ័យភ័យដែររៀងស្លេកមុខស្លេកមុខអីចឹងណាចាំមើលចាំខ្ញុំដាក់វីដេអូនៅចុងវីដេអូឲ្យអ្នកនរគ្នាមើលហេតុការណ៍ផ្ទាល់ជាមួយនឹងវីដេអូស៊ីនិងជាមួយនឹងសលេងស៊ីតើវារន្ធត់ប៉ុណ្ណាអូយមិននឹងសម័យអត់ចេញទេនៅពេលដែលរបៀបថាយើងគិតថាហ្នឹងវាគឺជាសលេងសត្វអឺឆ្មាឬក៏សត្វអីដល់ពេលយើងទៅដល់វាមិនមែនជាអាហ្នឹងវាគ្រាន់តែជាអ្វីដែលរបស់អស់ហ្នឹងវាបន្លំខ្លួនដើម្បីហៅតាក់ទាញយើងឲ្យទៅតាមសលេងហ្នឹងបន្ទាប់មកពេលយើងទៅដល់គឺវានឹងលេងយើងតែម្ដងអូខេអ្នកទាំងអស់គ្នាអញ្ចឹងអ្នកទាំងអស់គ្នាអាចទស្សនាវីដេអូពេញបាន Oh my.